សមត្ថកិច្ចរំដោះជនរងគ្រោះ 13នាក់ ក្នុងនោះស្ត្រីជាអនីតិជន 5នាក់ ដែលឃាំងក្នុងហាងខារ៉ាអូខេមួយកន្លែងនៅខេត្តកំពង់ធំ។ លោកស្រីឧត្តមសេនីយ៍ត្រីកងយោស្នងការរងនគរបាលខេត្តកំពង់ធំទទួលផែនការងារប្រឆាំងការជួញដូរមនុស្ស និងយេនឌ័រ និងសម្របសម្រួលនីតិវិធីពីសាលាដំបូងខេត្តកំពង់ធំ កាលពីថ្ងៃទី27ខែវិច្ឆិកា ឆ្នាំ2025បានដឹកនាំកម្លាំងចុះបង្ក្រាបករណីសញ្ចារកម្មហាងខារ៉ាអូខេមួយកន្លែងជ្រកក្រោមយីហោម្លប់លាបស្ថិតក្នុងភូមិដូង ឃុំបាឡាំង ស្រុកបារាយណ៍ខេត្តកំពង់ធំ ជាលទ្ធផលនៃកិច្ចប្រតិបត្តិការសមត្ថកិច្ចជំនាញបានធ្វើការឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះវីសុខី ភេទប្រុសអាយុ43ឆ្នាំមានទីលំនៅភូមិដូង ឃុំបាឡាំង ស្រុកបារាយណ៍ខេត្តកំពង់ធំដែលជាម្ចាស់ទីតាំងព្រមទាំងរំដោះជនរងគ្រោះបានចំនួន8នាក់ស្រីអនីតិជនចំនួន5នាក់ករណីខាងលើនេះសមត្ថកិច្ចជំនាញកំពុងកសាងនីតិវិធីដើម្បីចាត់ការបន្តតាមផ្លូវច្បាប់។